នៅក្នុងចក្រវាលយើងនេះជាអាចកំបាំងសម្រាប់មនុស្សតាំងពីបុរាណដីនៅក្នុងស្រែនរណាក៏ស្គាល់ច្បាស់ណាស់យើងអាចប្រាប់ថាដីនេះមានអាចកំបាំងដូចនៅក្នុងចក្រវាលហើយលោកអ្នកនឹងសង្ស័យឬទេថាក្នុងដី1ក្រាមនឹងមានអតិសខមប្រាណជាង1សែនមុខហើយមានចំនួនជាង100លានក្បាលនៅក្នុងនោះជាង100លានក្បាលជាចំនួនច្រើនណាស់ដីជាចំណុចផ្ដើមកំណើតជីវិតអតិសខមប្រាណយើងយកដីមកផ្សំជាមួយទឹកចូលគ្នាហើយយកទឹកនេះមកឆ្លុះក្នុងកញ្ចក់មីក្រូទស្សន៍នេះគឺអតិសខមប្រាណជាច្រើនមុខដែលនៅក្នុងមីក្រូទស្សន៍សម្រាប់ដីនោះក៏មានគុណសម្បត្តិអតិសខមប្រាណដែលយកមកប្រើក្នុងការងារកសិកម្មនោះមានបែងចែកជា3គឺទី1ហៅថាបាក់តេរីទី2រ៉ាទី3រេហ្វង់ចៃអតិសខមប្រាណទាំងអស់នោះនឹងជួយគ្នាខ្លះប្រឆាំងគ្នាខ្លះអតិសខមប្រាណដែលរស់នៅក្នុងដីនោះមានពីរប្រភេទគឺអតិសខមប្រាណធ្វើរស្មីសំយោគនិងអាសូតូបេទ័រអតិសខមប្រាណទាំងពីរប្រភេទនេះមានសារៈសំខាន់ណាស់ក្នុងការទាញណៃត្រូហ្សែនដែលនៅក្នុងដីតែអតិសខមប្រាណទាំងពីរនេះមានលក្ខណៈការរស់នៅចិញ្ចឹមជីវិតផ្ទុយគ្នាហើយអតិសខមប្រាណធ្វើរស្មីសំយោគនោះនឹងប្រើពន្លឺនិងកម្ដៅក្នុងការចិញ្ចឹមជីវិតហើយអតិសខមប្រាណដែលមិនចូលចិត្តអុកស៊ីហ្សែនដែលហៅថា anaerobic បាក់តេរីភាពដែលយកអតិសខមប្រាណធ្វើរស្មីសំយោគនិងអាសូតូបេទ័រមកបណ្ដុះរួមគ្នាដែលមើលឃើញថាអតិសខមប្រាណទាំងពីរនេះមានលក្ខណៈកកែដូចចាហួយរូបរាងដូចចាហួយនេះជាហេតុកើតឡើងដោយសារការរួមផ្សំរបស់អតិសខមប្រាណទាំងពីរនេះអតិសខមប្រាណធ្វើរស្មីសំយោគនិងអតិសខមប្រាណអាសូតូបេទ័រអាចអាស្រ័យរស់នៅជាមួយគ្នាបានបង្កប់ដោយក្រោមអាចកំបាំងមួយចំនួនសម្រាប់អាសូតូបេទ័រនោះបរិភោគវត្ថុធម្មជាតិនិងកាកស្ករដើម្បីចិញ្ចឹមជីវិតហើយស្ករដែលអាសូតូបេទ័រស៊ីចូលទៅនោះត្រូវបានបញ្ចេញមកវិញជាអាស៊ីតទឹកដោះក្នុងដំណាក់កាលកំពុងធ្វើរស្មីសំយោគនេះអតិសខមប្រាណធ្វើរស្មីសំយោគនិងផលិតស្ករចេញមកជាអាហាររបស់អាសូតូបេទ័រទើបធ្វើឲ្យអាសូតូបេទ័រអាចមានសមត្ថភាពបង្កើនខ្លួនវាបានច្រើនឡើងច្រើនឡើងជាការពិតណាស់អតិសខមប្រាណទាំងពីរមុខនេះមានលក្ខណៈផ្ដល់អាហារឲ្យគ្នាទៅវិញទៅមករហូតហើយអាសូតូបេទ័រដែលជាអារ៉ូប៊ិកបាក់តេរីនិងអតិសខមប្រាណធ្វើរស្មីសំយោគដែលជា anaerobic បាក់តេរីអាចរស់នៅរួមគ្នាបានចំណែកអាសូតូបេទ័រនោះជាបាក់តេរីដែលត្រូវការអុកស៊ីហ្សែនក្នុងការចិញ្ចឹមជីវិតដែលប្រើអុកស៊ីហ្សែនចំនួនច្រើនខុសពីធម្មតាវានឹងធ្វើឲ្យខ្វះអុកស៊ីហ្សែនជុំវិញបរិវេណក្បែរៗនោះដែលជាហេតុធ្វើឲ្យបរិស្ថាននោះគ្មានអុកស៊ីហ្សែនវានឹងជាហេតុធ្វើឲ្យក្លាយជាទីស្នាក់អាស្រ័យដ៏ល្អរបស់ anaerobic បាក់តេរីយើងក៏អាចដឹងហើយថាអតិសខមប្រាណធ្វើរស្មីសំយោគលក្ខណៈធ្វើការរបស់វាគឺបង្កើតបរិស្ថានដែលអាចជួយឲ្យអាសូតូបេទ័រធ្វើការបានសូម្បីតែក្នុងសភាពទីតាំងដែលគ្មានអុកស៊ីហ្សែនក៏ដោយហេតុដូច្នេះហើយអតិសខមប្រាណធ្វើរស្មីសំយោគនិងអាសូតូបេទ័រក្រៅពីជួយផ្ដល់អាហារឲ្យគ្នាទៅវិញទៅមកថែមទាំងជួយគ្នាបង្កើតបរិយាកាសនិងទីតាំងដែលធ្វើឲ្យអតិសខមប្រាណទាំងពីររស់បានដ៏ល្អសម្បូរបែបទៀតផងការធ្វើការរបស់អតិសខមប្រាណទាំងពីរនេះគ្រាន់តែជាឧទាហរណ៍របស់អតិសខមប្រាណមួយចំណែកតូចរបស់អតិសខមប្រាណដែលនៅក្នុងដីប៉ុណ្ណោះយើងបានរួបរួមធ្វើការរបស់អតិសខមប្រាណផ្សេងៗទៀតដែលនៅក្នុងដីយ៉ាងងាយងាយនៅក្នុងដីក្រៅពីអតិសខមប្រាណធ្វើរស្មីសំយោគនិងអាសូតូបេទ័រហើយក៏នៅមានអតិសខមប្រាណរេហ្វាំងចៃអតិសខមប្រាណជីនិងលេតូបាស៊ីឡាផងដែរក្រៅពីអតិសខមប្រាណទាំងអស់នោះហើយនៅមានអតិសខមប្រាណមេរោគឬនាំរោគឲ្យដំណាំទៀតផងដំណាំដែលអាចលូតលាស់ល្អបានគង់មិនមាននរណាម្នាក់ហ៊ានបដិសេធថាដីជាចំណែកដ៏សំខាន់ដែលធ្វើឲ្យដំណាំរីកលូតលាស់បានល្អនោះទេតែក៏មានមនុស្សចំនួនតិចតួចណាស់ ដែលជ្រាបថាការលូតលាស់របស់ដំណាំបានមកពីការធ្វើការរបស់អតិសខមប្រាណដ៏ច្រើនមហាសាលដែលនៅក្នុងដីដែលខំព្យាយាមបង្កើតឲ្យមានផលប្រយោជន៍ដល់ដំណាំ។